បាទសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel ខ្ញុំបាទឥឡូវនេះខ្ញុំមកបង្ហាញអ្នកទាំងអស់គ្នាបាទពីរបៀបដាក់បាទពណ៌នៅលើបន្ទាត់នេះអ្នកទាំងអស់គ្នាឃើញកន្លែងទិន្នន័យផ្ទាល់ខ្លួននេះបាទមានបងប្អូនខ្លះគាត់អត់បានដឹងពីរបៀបដាក់បាទបែបនេះយើងធ្លាប់តែបាទយើង select លើនេះឧទាហរណ៍ខ្ញុំ select លើគុណនាមនេះបងប្អូនអាចដាក់ពណ៌នៅកន្លែងនេះបាទអាចដាក់ពណ៌ប៉ុន្តែវាអត់រត់បាទមកពេញបាទមកពេញ page ចេះទេវាអត់រត់មកដល់នេះអញ្ចឹងណាអញ្ចឹងដើម្បីដាក់វាបានអ្នកនរគ្នាបាទខ្ញុំបាទ clear នេះចេញវិញសិនបាទយើង select លើវាមកបាទយើង select លើកន្លែងនេះមកហើយបាទយើងចូលមកកាន់ design អ្នកនរគ្នាបាទចូលមកកាន់ design អ្នកនរគ្នាកលេចមកខាងស្ដាំអ្នកនរគ្នានឹងឃើញបាទពាក្យថា page border បាទយើងចុចលើពាក្យ page border ហ្នឹងមកយកពាក្យ setting បាទ setting ហើយបាទអ្នកនរគ្នាឃើញ fill នេះ fill កន្លែងនេះគឺគេដាក់ no color អញ្ចឹងយើងយកបាទយើងយកបាទកន្លែងសញ្ញាព្រួយនេះមកហើយបងប្អូនជ្រើសរើសបាទជ្រើសរើសលើខ្ញុំយកពណ៌លឿងនេះមួយចុះអ្នកនរគ្នាបាទហើយប៉ុណ្ណឹងបាទបើសិនជាកន្លែងនេះកន្លែងតិចនេះវាលោតពាក្យថាតិចអញ្ចឹងមានន័យថាបើសិនជាយើងចុចអូខេទៅវាអឺចេញពណ៌តែកន្លែងដែលយើងបាន select អញ្ចឹងណាអញ្ចឹងយើងត្រូវបាទផ្លាស់ប្ដូរវាមកដាក់ពាក្យថា paragraph បាទអញ្ចឹងយើងចុចអូខេមកអ្នកនរគ្នាបាទអញ្ចឹងវាបាន color បន្ទាត់មកដល់នេះបាទមួយទៀតសម្រាប់បាទបងប្អូនខ្លះដែលគាត់បាទមានអ្នកសួរខ្ញុំថាបាទតើយើងអាចដាក់ទំព័របាទឲ្យទៅជា color បានអត់ទំព័រនេះ page របស់យើងនេះបាទជាធម្មតាគឺ page ពណ៌សប៉ុន្តែបើសិនជាបាទនៅតាមកន្លែងបាទ copy print ផ្សេងគេតែងតែមានกระดาษពណ៌ហើយដោយសារបើសិនជាយើង print ជាกระดาษពណ៌គឺយើងចំណាយអស់ទឹកថ្នាំច្រើនអញ្ចឹងណាប៉ុន្តែខ្ញុំបង្ហាញនេះគឺបង្ហាញបាទឲ្យបងប្អូនបានដឹងបាទអំពីរបៀបដាក់ពណ៌នៅលើ page នេះអ្នកនរគ្នាបាទគឺនៅក្បែរគ្នានេះទេបាទយើងចូលមកកាន់ design ដូចគ្នាហើយអ្នកនរគ្នាឃើញពាក្យថា page color នេះអ្នកនរគ្នាបាទអញ្ចឹងយើងចុចលើពាក្យ page color ហ្នឹងមកហើយអ្នកនរគ្នាអាចជ្រើសរើសយកពណ៌ដែលអ្នកនរគ្នាបាទពេញចិត្តពណ៌នេះអ្នកនរគ្នាដល់ទីហោខ្ញុំយកពណ៌នេះមួយចាបាទកន្លែងនេះដោយសារខ្ញុំអត់បាន no fill វាបាទវានេះបាទជាស្រ័យបាទខ្ញុំយក save fill នេះអ្នកនរគ្នាបាទកន្លែងនេះក៏ save fill ដែរបាទអញ្ចឹងយើងបាន color នេះអ្នកនរគ្នាបាទដល់ណាបាទនេះ design បាទយើងបាន color ហើយឥឡូវខ្ញុំ print preview ឲ្យអ្នកនរគ្នាមើលបាទពេលដែល print preview ទៅគឺវាអត់សូទេអត់បង្ហាញពី color នៃទំព័ររបស់យើងទេអញ្ចឹងអ្នកនរគ្នាត្រូវធ្វើម៉េចយើងត្រូវចូលមកកាន់នេះអ្នកនរគ្នាបាទ option នេះបន្ទាប់មកទៀតអ្នកនរគ្នាជ្រើសរើសយកពាក្យ display នេះបាទយើងចុចលើពាក្យ display មកហើយអ្នកនរគ្នាបាទគ្រីសលើពាក្យបាទ print background color and image បាទយើងគ្រីសលើហ្នឹងមកអ្នកនរគ្នាបាទហើយយើងចុចបាទអូខេមកបាទឥឡូវខ្ញុំ print preview ឲ្យអ្នកនរគ្នាមើលម្ដងទៀតបាទអញ្ចឹងទំព័ររបស់យើងគឺចេញជា color ហើយតែចង់បញ្ជាក់ទៅកាន់អ្នកទាំងអស់គ្នាថាបើសិនជាយើង print color យើងត្រូវចំណាយទឹកថ្នាំអញ្ចឹងណាបាទกระดาษដែលមានពណ៌ស្រាប់ហើយយើងអាចដាក់กระดาษដែលមានពណ៌ស្រាប់ទៅដើម្បី print បាទអញ្ចឹងវីដេអូនេះបាទមានតែប៉ុណ្្នឹងសម្រាប់បង្ហាញទៅកាន់អ្នកទាំងអស់គ្នានៅក្នុងថ្ងៃនេះបាទអរគុណសម្រាប់ការតាមដាននិងទស្សនាបាទបងប្អូនសូមជួយចុច Subscribe Channel ខ្ញុំបាទម្នាក់មួយដើម្បីទទួលបាននៅវីដេអូបាទថ្មីបន្ថែមទៀតបាទសូមអរគុណសូមគោរពលា